បងប្អូនមករៀងគេផងអូយឆៃថាឆៃថានៅសុកប្រាំងបងប្អូនឃើញរៀងអស់ទាស់ហ្មងហើយនេះមករៀងគេផងឡើងខ្ជូតជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកបង្ហាញបងប្អូនពីឆៃថាដែលនឹងខ្ញុំបានដាំចានឹងខ្ញុំដាំប្រហែលជា50ថ្ងៃទៅ60ថ្ងៃហើយហើយនឹងខ្ញុំអត់ដែរបានស្រោចទឹកទេបងប្អូនចាដោយសារមករយៈនេះរវល់ហើយនឹងខ្ញុំព្រោះវាចោលតែដល់ពេលសប្តាហ៍ថ្ងៃហ្នឹងនឹងខ្ញុំដើរទៅមើលឃើញឆៃថាវល្មមធំនឹងបានដកហើយចាអញ្ចឹងនាំបងប្អូនទៅដកឆៃថាវជាមួយនឹងខ្ញុំដោយសារមករយៈនេះរៀងភ្លៀងច្រើនអញ្ចឹងគឺយើងអត់ចាំបាច់ស្រោចទឹកទេចាយ៉ាប់ពេលមួយខែហ្នឹងគឺរៀងភ្លៀងរៀងច្រើនណាបងប្អូនចាដល់ពេលភ្លៀងរៀងច្រើនអញ្ចឹងទៅឆៃថាវាឡើងធំលឿនមែនតើចាអញ្ចឹងបងប្អូនទៅដកឆៃថាវជាមួយនឹងខ្ញុំទាំងអស់គ្នាចានឹងខ្ញុំប្រើឆៃថាវខ្លីៗចានឹងខ្ញុំប្រើពូជឆៃថាវទូចៗទៅវាមានរសជាតិឆ្ងាញ់ចាអញ្ចឹងតិចទៀតបងប្អូនទៅដកឆៃថាវជាមួយនឹងខ្ញុំទាំងអស់គ្នាចាឥឡូវយើងមកដកឆៃថាវទាំងអស់គ្នាសម្រាប់ឆៃថាវនេះដែរនឹងខ្ញុំដាំពូជឆៃថាវកាទឿបងប្អូនចាឆៃថាវហ្នឹងគឺពូជខ្លីៗឯងចាពូនេះខ្ញុំដាំឆៃថាវហ្នឹងវាឆាប់បានផលហ្នឹងឯងហើយយើងព្រោះចៅហ្នឹងឯងនឹងខ្ញុំអត់បានស្រោចទឹកស្រោចអីទេនេះអាចិតដៃម្ដងបងប្អូនមករៀងគេផងអូយឆៃថានៅសុកប្រាំងបងប្អូនឃើញរៀងអស់ទាស់ហ្មងហើយនេះមើលរៀងគេផងឡើងខ្ជូតហ្នឹងហើយដោយសារតែនឹងខ្ញុំមករយៈហ្នឹងរវល់អត់បានសូវស្រោចទឹកទេបងប្អូនអើយការពេលដាំដំបូងណាដល់ពេលចឹងទៅវាដុះអត់សូវស្អាតទេដល់មករយៈក្រោយនេះដោយសារតែភ្លៀងវិញខ្លាំងទៅបានចៃថានឹងវារៀងធំណាចាពូកាលហ្នឹងនឹងខ្ញុំទៅខ្មែរផងអីផងហើយរវល់ធ្វើថតចាហើយនេះអូនមករៀងឆៃថាអូយរៀងឆៃថានេះខ្ញុំអត់ទោះហើយកាលឆ្នាំមុនដាំបានធំល្អចាឆ្នាំនេះអត់សូវល្អទេបងប្អូនអើយចាអត់សូវល្អមែនទេដាំឆ្នាំនេះហើយនេះដូចជាមិនតាន់នេះទេបងប្អូនចាមើលនៅទូចទូចអញ្ចឹងដកបានតែ4នឹងទេឆ្នាំនេះព្រោះអីគ្រាប់ហ្នឹងក៏យើងព្រោះចោលបងប្អូនព្រោះពេលខែហើយជាខែ7ចាខែ7ចុងអូមែនទេខែព្រោះខែ8ពេលវាកងហ្នឹងឯងព្រោះពេលវាកងនឹងខ្ញុំព្រោះចោលចាពេលតដាលេងអត់បានស្រោចទឹកទេព្រោះវាចោលអញ្ចឹងទៅឥឡូវនេះបានទូចទូចចាពួកកាលហ្នឹងរវល់ដើរវាកងអត់បានស្រោចទឹកមកវិញទៅដើរវាអត់សូវល្អចាដឹមតែភ្លៀងប៉ុន្មានថ្ងៃហ្នឹងទៅវាបានផលប៉ុណ្្នឹងឯងចាចាបងប្អូនស្គាល់ដើមនេះទេនេះបងប្អូនចានេះគឺជាដើមសារ៉ារី
នឹងខ្ញុំដាំបានពីគុំដែរចាដាំសេររីហ្នឹងយើងអាចយកទៅស្លម្ជូរគ្រឿងបានជំនួសតគួនណាបងប្អូនចាដោយសារតែនៅស្រុកបរាំងពេលខ្លះយើងអត់មានតគួនលក់ចាយើងរត់ទិញតគួនអត់បានអញ្ចឹងទៅយើងអាចយកស្លឹកសេររីហ្នឹងជំនួសបានគឺឆ្ងាញ់ម្យ៉ាងម្នាក់ចាព្រោះតគួនគឺជួនកាលមានជួនកាលក៏អត់ពេលខ្លះក៏យើងទិញអត់ទាន់គេអីអញ្ចឹងណាបងប្អូនចាវាមិនមានគ្រប់រហូតទេអញ្ចឹងគឺយកដើមនឹងមកជំនួសចានឹងខ្ញុំដាក់ដាំនេះជាពីពីប៉ោះឈូសចោលចាដើមនេះមេចុះទៅជាអីប៉ុន្តែឃើញនៅល្អបើសម្រាប់ពេញប៉ោះវិញគឺវាងាប់អស់ហើយបងប្អូនចាហើយនៅខាងស្រុកខ្មែរនេះខ្ញុំមិនដឹងថាមានអត់ទេដើមសេររីនេះបើសិនជាមានបងប្អូនកុំភ្លេចខមមិនប្រាប់ខ្ញុំម្នាក់មួយផងហើយនៅខាងអាមេរិកតាឈ្មោះអ្វីដែរចានៅខាងស្រុកបងប្អូនរស់នៅតើឈ្មោះអ្វីដែរដើមនេះនៅខាងស្រុកបរាំងគេហៅសេររីចានេះផ្លែអណងនេះខ្ញុំអណងបរាំងទុកធ្វើពូជទុកធ្វើពូជបងប្អូនធំណាស់នេះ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 ទុកធ្វើពូជអូយឥឡូវតោកមកបេះវាហើយនេះដើមខាត់ណាបងប្អូនចាអត់បានមើលថែទេខ្ចង់ស៊ីអស់ហើយនេះថ្ងៃនេះគល់វារៀងធំហ្នឹងតាដៃនឹងខ្ញុំរៀងប្រឡាក់តិចហើយចានេះល្មមមកកាត់ញ៉ាំហើយណាបងប្អូនចានេះដើមខាត់ណាអូនផុយចាល្មមល្មមមកញ៉ាំហើយនេះអត់បានមើលថែទេមករយៈនេះរវល់ពេកចោខ្ចង់លុកលុយខ្ចងពួយអស់ហើយនេះបងប្អូនចាឃើញទេខ្ចងនេះខ្ញុំអត់បានដាក់អលកដាក់អីចោលឲ្យវាស៊ីដល់ពេលចឹងទៅដល់វាមកស៊ីបន្លែនេះខ្ញុំអស់ហើយនេះចាដាំបានប៉ុណ្ណឹងទេឆ្នាំនេះដាំបានរៀងច្រើនដែរប៉ុន្តែឥឡូវចុះទៅជែកឲ្យបងប្អូនអញ្ចឹងវាងាប់បណ្ដាប្រាយនៅសល់តែខាត់ណាជីវ៉ាន់ស៊ុយហើយជីងកាមអីនឹងឯងចានេះជីងកាមស្រុកប្រាំងជីងកាមស្រុកប្រាំងដើមធំធំស្លឹកធំធំ